ចាលោកអ្នកនាងកញ្ញាជាទីមេត្រីតេតិនតនឹងបញ្ហានេះដែរនៅថ្ងៃទី24ខែកក្កដាឆ្នាំ2024តុលាការបានសម្រេចឃុំខ្លួនលោកស្រុនស្រន់និងប៉ពួក3នាក់ផ្សេងទៀតពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមបន្ទាប់ពីពួកគេចោទរាជរដ្ឋាភិបាលកាត់ទឹកដី4ខេត្តជូនប្រទេសវៀតណាមតាមរយៈការចូលរួមនៅក្នុងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោនកម្ពុជាឡាវវៀតណាមសាលាដំបងរាជធានីភ្នំពេញបានសម្រេចឃុំខ្លួនលោកស្រុនស្រន់និងប៉ពួក3នាក់ផ្សេងទៀតពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមប្រព្រឹត្តនៅប្រទេសកម្ពុជាសេចក្តីប្រកាសព័ត៌មានរបស់សាលាដំបងរាជធានីភ្នំពេញបានឲ្យដឹងថានៅថ្ងៃទី24ខែកក្កដាឆ្នាំ2024សាលាដំបងនិងអัยការអមសាលាដំបងរាជធានីភ្នំពេញបានចាត់ការលើសំណុំរឿងព្រហ្មទណ្ឌលេខ4861ចុះថ្ងៃទី24ខែកក្កដាឆ្នាំ2024តាក់ទិននឹងអំពើញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដែលមានជនត្រូវចោទចំនួន4នាក់1ឈ្មោះស្រុនស្រន់ភេទប្រុស2ឈ្មោះផឹងសភាភេទស្រី3ឈ្មោះចក់ប៉ាន់មូនីភេទប្រុស4ឈ្មោះសានសិតភេទប្រុសនិងគូកូនត្រូវបានចោទប្រកាន់ពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដែលប្រព្រឹត្តនៅប្រទេសកម្ពុជាកាលអំឡុងខែកក្កដាឆ្នាំ2024និងពេលបន្តបន្ទាប់បទល្មើសព្រហ្មទណ្ឌដែលមានចែងនិងផ្ដន្ទាទោសតាមមាត្រា484និងមាត្រា495ក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាអ្នកនាំពាក្យសាលាដំបងនិងអัยការអមសាលាដំបងរាជធានីភ្នំពេញសូមជាក់ថាកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2024ជនត្រូវចោទទាំង4នាក់និងប៉ពួកបានផ្សាយផ្ទាល់វីដេអូនៅក្នុងបណ្ដាញសង្គម Facebook ស្រុនស្រន់ព្រមទាំងបង្ហាញចូលក្នុងเพจ Facebook របស់ខ្លួនពាក់ព័ន្ធទៅនឹងគម្រោងអភិវឌ្ឍតំបន់ត្រីកោនរវាងរដ្ឋាភិបាលកម្ពុជាឡាវវៀតណាមនិងបានធ្វើការអត្ថាធិប្បាយដែលមានចរិតលក្ខណៈមូលបង្កាច់ប្រឌិតព័ត៌មានមិនពិតដែលធ្វើឡើងក្នុងចេតនាទុច្ចរិតញុះញង់បញ្ឆេះកំហឹងប្រជាពលរដ្ឋឲ្យប្រឆាំងនឹងការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាដែលសកម្មភាពនេះបានបង្កឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សន្តិសុខជាតិបន្ទាប់ពីបានសួរចម្លើយជនត្រូវចោទនិងពិនិត្យផុសតាងចៅក្រមស៊ើបសួរសម្រាប់ឃុំខ្លួនបណ្ដោះអាសន្នលើជនត្រូវចោទទាំង4នាក់ដូចបានបញ្ជាក់ជូនខាងលើដើម្បីបន្តការស៊ើបសួរតាមនីតិវិធីសាលាដំបងនិងអัยការអមសាលាដំបងរាជធានីភ្នំពេញនឹងបន្តអនុវត្តច្បាប់ដោយមើងម៉ាត់ចំពោះសកម្មភាពដែលមានចរិតលក្ខណៈមូលបង្កាច់ប្រឌិតព័ត៌មានមិនពិតដែលធ្វើឡើងក្នុងចេតនាទុច្ចរិតញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមជុំវិញបញ្ហានេះសម្ដេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជានៅក្នុងឱកាសថ្លែងសារពិសេសពាក់ព័ន្ធតំបន់អភិវឌ្ឍត្រីកោនកម្ពុជាឡាវវៀតណាមទៅកាន់ប្រជាពលរដ្ឋខ្មែរនៅថ្ងៃទី23ខែកក្កដាឆ្នាំ2024បានស្នើតុលាការដាក់ទោសឲ្យបានធ្ងន់ធ្ងរបំផុតចំពោះបុគ្គលដែលបានអុចអាលនិងបំភ្លៃការពិតទាំងនេះទាក់ទងនឹងកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោនរវាងកម្ពុជាឡាវនិងវៀតណាមយោងតាមសម្ដេចតេជោចំពោះការនិយាយអុចអាលបំភ្លៃការពិតតាក់ទងនឹងកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោនរវាងកម្ពុជាឡាវនិងវៀតណាមគឺជាការប្រមាថដ៏ធ្ងន់ធ្ងរដែលមិនអាចទទួលយកបាននិងមិនអាចលើកលែងទោសឲ្យបានទេសម្ដេចសង្កត់ធ្ងន់ថាកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោនរវាងកម្ពុជាឡាវនិងវៀតណាមគឺមិនបានតាក់ទិនជាមួយនឹងការបញ្ចូលដែនដីជាមួយគ្នានោះទេកិច្ចព្រមព្រៀងនេះ
គឺជាកិច្ចប្រំព្រៀងដែលកាត់គូពីបញ្ហាសេដ្ឋកិច្ចសង្គមសន្តិសុខការពារជាតិហើយភាគីនីមួយនិមួយត្រូវគ្រប់គ្រងដែនដីនិងការអភិវឌ្ឍក្នុងដែនដីរបស់ខ្លួនដោយមានការរួមចំណែកតភ្ជាប់ជាមួយគ្នាបំពេញឲ្យគ្នាទៅវិញទៅមកពោលគឺកិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោណនេះបានផ្ដល់ប្រយោជន៍ផ្នែកសេដ្ឋកិច្ចទាំងភាគីកម្ពុជាឡាវនិងវៀតណាមសូមរំលឹកថាកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណរវាងកម្ពុជាឡាវនិងវៀតណាមត្រូវបានផ្ដុយផ្ដើមឡើងដោយសម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងបានរៀបចំកិច្ចប្រជុំកំពូលដំបូងនៅឆ្នាំ1999នៅទីក្រុងវៀងចន្ទប្រទេសឡាវកិច្ចសហប្រតិបត្តិការនេះមាន13ខេត្តក្នុងនោះកម្ពុជាមាន4ខេត្តគឺខេត្តស្ទឹងត្រែងរតនគិរីមណ្ឌលគិរីនិងក្រចេះចំណែកឡាវមាន4ខេត្តវៀតណាមមាន5ខេត្ត